ប្រទេសស្រីលង្កាដែលជាទ្វីបគឺកោះមួយដែលមានឈ្មោះថាតាមពៈបណ្ឌទ្វីបណាក្នុងសាសនាព្រះសម្មាសម្ពុទ្ធកកុសន្ធោទ្វីបនឹងមានឈ្មោះថាអោជៈទ្វីបសាសនាព្រះសម្មាសម្ពុទ្ធកោណាកមនោកោះនឹងឈ្មោះថាវរៈទ្វីបដល់សាសនាព្រះសម្មាសម្ពុទ្ធកស្សបៈទស្សពលឈ្មោះថាមន្តទ្វីបណាហើយក្នុងសាសនាព្រះសមណគោតមបរមគ្រូនៃយើងឈ្មោះថាតាមពៈបណ្ឌទ្វីបហើយសពថ្ងៃហៅថាស្រីលង្កានឹងមានប្រវត្តិតេតងនឹងពុទ្ធសាសនាច្រើនណាស់ក្រោយតែអំពីព្រះអង្គទ្រង់បរិនិព្វានទៅក្នុងពុទ្ធសករាជ236នឹងព្រះបាទធម្មយាសោកសោយរាជបាន18ឆ្នាំណាព្រះបាទធម្មយាសោកអភិសេកសោយរាជក្នុងពុទ្ធសករាជ218ណានឹងហើយប្រទេសស្រីលង្កាដែលជាតាមពៈបណ្ឌទ្វីបហ្នឹងមិនធំទេតូចជាងប្រទេសខ្មែរយើងទៀតណារៀងទៅវិញទៅខាងជើងហ្នឹងនៅទៅជាប់ខាងត្បូងឥណ្ឌាប៉ុន្តែជាកោះទេណាមិនមែនដីជាប់គ្នាទេណាហើយខាងត្បូងហ្នឹងរៀងធំបន្តិចទៅខាងលើរៀងស្ដួយទៅចុងបន្តិចហើយពីជើងទៅត្បូងប្រហែលជា400គីឡូម៉ែត្រប៉ុណ្ណឹងទេហើយទទឹងហ្នឹងប្រហែលជា240គីឡូក្នុងប្រវត្តិសាស្ត្រកាលពី22ឆ្នាំមុនដែលខ្ញុំកដាច់សម្បត្តិបានមើលនៅក្នុងប្រវត្តិសាស្ត្រហ្នឹងមានមនុស្សប្រមាណ16លាននាក់ដីតូចប៉ុណ្ណឹងអញ្ចឹងរហូតមកសប្តាហ៍ថ្ងៃច្រើនជាងហ្នឹងហើយត្រូវតែច្រើនជាងហ្នឹងណាហ្នឹងហើយសម្បូរព្រៃណាស់ព្រៃនិងភ្នំហ្នឹងច្រើនណាស់ទៀតណាព្រៃដើមឈើអត់ផ្លែដើមឈើមានផ្លែផ្លូវពីកូឡុំបូទៅកាន់អនុរាធបុរីប្រហែលជា200គីឡូម៉ែត្រពីកូឡុំបូទៅទិសខាងជើងឈៀងមកខាងកើតនឹងផ្លូវសប្តាហ៍ហ្នឹងទៅបាន2ខ្សែមួយខ្សែទៅរកសមុទ្រនៅខាងលិចប្រទេសហ្នឹងឡើងទៅជាង100គីឡូទៅបានកាច់មកទិសឦសាននៃប្រទេសតែនឹងបានដល់អនុរាធៈមួយខ្សែទៀតហ្នឹងចាប់ពីកូឡុំបូហ្នឹងទៅកាន់ទិសឦសានតែម្ដងទៅបានជាងពាក់កណ្ដាលបានទៅលើត្រង់ទៅខាងជើងត្រង់ណាហើយផ្លូវដែលខ្ញុំកណ្ដាលសម្បត្តិទៅហ្នឹងគឺទៅចេញពីកូឡុំបូទៅទិសឦសានអត់បានទៅតាមមាត់សមុទ្រទេណាទៅបានជាងពាក់កណ្ដាលបានកាច់ទៅជើងត្រង់ទៅតាមផ្លូវដើមឈើដើមខ្នោទៀតដើមខ្នោពោះ
អង្គុយក្នុងឡានអើតមើលឡើងដូចជាព្រៃស្រោងតែនៅដើមខ្នោយើងទាំងណាឲ្យតាមជើងភ្នំនឹងដីល្អណាស់ដីល្អតាមជើងភ្នំនឹងខ្នោនឹងពោះទៅជាព្រៃស្រោងហើយតែនៅខ្នោហើយផ្លែនៅមេឃទៀតក៏មានមេឃចុងពោះក៏មានមើលទៅឲ្យសលឹមរយោងតែផ្លែខ្នោណាអាណារូបចោលក៏រូបទៅអាណាដែលគេបេះបានយកមកដាក់គួរតាមខ្នល់ហ្នឹងធំទៀតធំណាបណ្ណាខ្នោធំយើងហ្នឹងប៉ុន្តែនេះក៏អីគួយណាយកមកដាក់លក់1.20 រូពី20 រូពីហ្នឹងស្មើនឹង10 បាតអត់បាន 1000 រៀលយើងទេណាអាធំមួយហ្នឹងហើយសាបូណាដូងចង្ការដូងវិញទាំងវាលហើយសាបូដំណាំចំការដូងសាបូដូងផ្លែមិនធំអីឲ្យពណ៌លឿងគេហៅស្ដាច់ដូងទៀតណាក៏សាបូណានិយាយពីសត្វព្រៃណាតម្រៃសាបូជិះតាមឡាននៅឃើញរនោកនៅក្នុងទឹកក៏មាននៅលើគោកក៏មានដំរីព្រៃក៏មានដំរីគេថែរក្សាទៅដូចសាំងទៅណាហើយនឹងស្វាលពិលលពូចពេញតែព្រៃកងោកណាក៏សម្បូរណាស់នៅសន្តាគារទី2នឹងអត់ច្រើនជាន់នេះថាគារនឹងផ្លូវទៅអនុរាធៈនឹងទៅចិត្តដល់អនុរាធៈនឹងហើយគេធ្វើផ្ទះមួយក្នុងព្រៃឆ្ងាយពីកន្លែងទទួលទានអាហារហ្នឹងទៅមួយទៅចឹងទៅសាប់ចុះឲ្យពេញតែនឹងឯងកន្លែងផ្ទះសន្តាគារណាចឹងតែគេអត់ធ្វើច្រើនជាន់ដូចនៅទីក្រុងកូឡុំបូនៅទីក្រុងកូឡុំបូសន្តាគារហ្នឹងនៅបាន2យប់ទៅដល់ហើយនឹងយប់មកវិញនឹងមាន19ជាន់ណានៅមាត់សមុទ្រពីសន្តាគារទៅខាងអនុរាធៈហ្នឹងច្រើនណាថាគារគេធ្វើច្រើនណាប្របរទេសទៅច្រើនពុទ្ធសាសនាអ្នកកាន់ពុទ្ធសាសនានៅខាងប្រទេសតៃវ៉ាន់អីទៅច្រើនដែរណាដែលកាន់ពុទ្ធសាសនាហ្នឹងក៏ទៅច្រើនប្រទេសថៃណាជប៉ុនក៏ច្រើនហើយសន្តាគារទី3នោះចូលទៅក្នុងព្រៃដូចជាមិនសំណំមានសន្តាគារអីទេចូលទៅរាប់គីឡូសត្វព្រៃស្រាប់តែដល់សន្តាគារហ្នឹងគេចោះភ្នំចោះអីធ្វើសន្តាគារ 5-6 ជាន់ហ្នឹងនៅតាមភ្នំនេះដើមឈើដុះពីដីទៅស្រោបសន្តាគារហ្នឹងចិត្តហើយតាមសន្តាគារហ្នឹងជាប់ទាំងព្រៃហ្នឹងស្វាហ្នឹងមកអើតកលែងកលើមមើលអ្នកនៅក្នុងសន្តាគារបន្ទប់ទឹកគេបិទគេធ្វើកញ្ចក់ហើយងូតទឹកអីមិនស្រួលស្វាគេបើអើតមើលគេធ្វើមួយយ៉ាងរបស់គេទៅហ្នឹងខ្ញុំកណាខ្ញុំបានរៀបរាប់ពីប្រទេសស្រីលង្កាសប្តាហ៍ថ្ងៃនេះបន្តិចឥឡូវបន្តទៅពីខ្សែអត្ថទី2សម្ដែងសិលមិញហ្នឹងអំពីសវណ្ណមេរកៈចេតិយសវណ្ណមេរកៈចេតិយហ្នឹងហៅឈ្មោះបានច្រើនណាស់ចឹងណាហៅថាមហាចេតិយក៏បានហៅថាមហាសធូបក៏បានណានឹងធំជាងគេទាំងអស់ក្នុងស្រីលង្កានឹងដែលម្សិលមិញខ្ញុំកណ្ដាលខ្ញុំបាទថានៅប្រទេសថៃនៅនគរបឋមហ្នឹងចម្លងទ្រង់ទ្រាយ
អំពីមហាចេតិយនឹងឯងមកធ្វើមិនធំដូចចេតិយនៅស្រីលង្កាហ្នឹងទេគ្រាន់តែទ្រង់ទ្រាយនឹងដូចប៉ុន្តែក៏ធំណាស់ដែរមកប្រទេសថៃហ្នឹងចេតិយនៅនគរបឋមហ្នឹងធំជាងគេឈ្មោះថាបឋមចេតិយហើយធ្វើសាលាព័ទ្ធជុំវិញជារៀងរង្វង់មូលដែរដាក់ទង់ពុទ្ធសាសនាឆោបណ្ណរាំងសីដូចស្រុកខ្មែរយើងស្រុកស្រីលង្កាហ្នឹងដែរហើយនៅតាមជញ្ជាំងសាលាដែលព័ទ្ធជុំវិញបឋមចេតិយហ្នឹងសិតតែអក្សរខ្មែរអក្សរមូលបាលីសរសេរពុទ្ធភាសិតសុខាសទ្ធាបតិថិតាសុខខាងយាវិជ្រាសីឡាងរាប់រយផ្ទាំងទៅអត់មានសរសេរយកលាក់យកអីទៅសរសេរទេឆ្លាក់ហ្នឹងឆ្លាក់សិតតែអក្សរឆ្លាក់ថ្មជញ្ជាំងហ្នឹងនៅប្រទេសថៃហ្នឹងចាំខ្ញុំកណ្ដាលខ្ញុំបានសិក្សាអំពីប្រវត្តិវត្តហ្នឹងដែលមានបឋមចេតិយហ្នឹងនៅនគរបឋមហ្នឹងហេតុអីបានជាមានអក្សរខ្មែរចាំសិក្សាមើលណាធ្វើរៀងដូចជាសវណ្ណមេលកចេតិយឬក៏មហាចេតិយហ្នឹងអញ្ចឹងប៉ុន្តែនៅក្នុងគម្ពីរសមន្តបាសាទិកាអដ្ឋកថាព្រះវិន័យដែលសម្ដែងនៅក្នុងវគ្គនៃតតិយសង្កេយនីហើយនឹងដីកានឹងបានសម្ដែងអំពីមហាចេតិយនៅតាមពៈបណ្ឌិទ្វីបនឹងដែលបញ្ចុះព្រះបរមសារីរិកធាតុនឹងគឺក្រៃលែងជាងបច្ចេតិយណាទាំងអស់ទំហំធំទាំងណាហើយបច្ចេតិយហ្នឹងដែលនៅមកដល់សពថ្ងៃណានៅមកដល់សពថ្ងៃដោយអាស្រ័យឥដ្ឋដែលយកទៅកសាងបច្ចេតិយហ្នឹងឥដ្ឋហ្នឹងសកទេវរាជឲ្យវិស្វកម្មទេវបុត្រនិមិត្តទៅណាដោយសម័យហ្នឹងប្របាទទុក្ខគមនីអភ័យដែលត្រូវជាចៅព្រះនត្តារបស់ព្រះបាទទេវានំពយទេសៈណាចៅរបស់ព្រះបាទទេវានំពយទេសៈហ្នឹងដែលនាមថាទុក្ខគមនីអភ័យហ្នឹងទៅតែគ្រប់គ្រងសោយរាជដណ្ដើមពីពួកថ្មិលមកពួកថ្មិលគេមានវងរបស់គេពួកថ្មិលហ្នឹងដណ្ដើមបានមកសោយរាជលោហើយអ្នកស្រុកគេនៅខ្វះខាតមិនតាន់មានពន្ធដារសួយសាអីដើម្បីនឹងព្រះរាជាមានសម្បត្តិដើម្បីកសាងនៅមហាចេតិយនឹងទេប៉ុន្តែមហាចេតិយនឹងត្រូវតែកសាងព្រោះមានបុព្វនិមិត្តតាំងតែពីមុនមកចាំបាច់ត្រូវតែកសាងក្នុងពេលហ្នឹងដល់អញ្ចឹងមិនដឹងជាត្រូវទៅរកអតិណាហើយសម្បត្តិទ្រព្យថ្លៃជាងថ្លៃអីវាត្រូវកសាងបានព្រានព្រៃបានទៅជួបគំនោអិតក្នុងព្រៃវិស្វកម្មទេវបុត្រនិមិត្តទៅយកមកក្រាបទូលបាទទុក្ខគមនីអភ័យហ្នឹងព្រានព្រៃហ្នឹងបានរង្វាន់ជាទីកប់ចិត្តច្រើន